នេះមុខនៅស្រស់ឡាយមុនពេលដឹងខ្លួនថាបាត់វ៉ាលីហើយវ៉ាលីដែលបាត់ហ្នឹងគឺវ៉ាលីដែលដាក់តាមយន្តហោះមិនវ៉ាលីយូដៃទេពេលខ្ញុំចេញហ្នឹងគឺនៅភ្លឺឡើយតែតម្រាំបានចេញពីពលានហ្នឹងគឺងងឹតបាត់ហើយព្រោះឯនៅចាំវ៉ាលីហើយនិយាយទៅមានមនុស្សច្រើនដែរគេចាំវ៉ាលីដែលអត់បាត់ហ្នឹងទ្រាំមកគឺយូរមែនតើគេចេញទាំងអស់ហើយនេះនៅសល់មនុស្សឡើយប៉ុន្តែចៃដន្យមិនចៃដន្យនេះគឺថាកន្លែងពលានយន្តហោះយើងគឺមានកន្លែង lost and found យើងអាចទៅប្រាប់គេថាយើងបាត់វ៉ាលីគេអាចផ្ទៀងផ្ទាត់ឲ្យតាមដានថាវ៉ាលីយើងនៅណាហើយនេះរៀបនឹងចេញទៅកន្លែងស្នាក់នៅប៉ុន្តែមុនចេញហ្នឹងគឺនាំក្មួយទៅលេងកន្លែងក្មេងៗសិន ក្មួយខ្ញុំទោះមានគ្នាឬអត់មានគ្នាមិនសំខាន់ទេសំខាន់គេសប្បាយហើយនេះមុខសប្បាយគេណាគឺមុខស្មើសាហាវតប៉ាគេប្រាប់ខ្ញុំថាហ្នឹងគេកំពុងសប្បាយខ្លាំងណា។